ម <minti> ន្ត្រីសង្គមកិច្ចបំណងបណ្ដាគ្រូបង្គោលរំលឹកស្ដីពីការកំណត់អតៈសិនិនកម្មពីការរៀបតាមគម្រូសង្គមនិងសិទ្ធជាមួយរដ្ឋថាន រដ្ឋបណ្ណបរមនារំលឹកស្ដីពីការកំណត់អត្តសញ្ញាណពីការពិភាក្សាតាមគម្រោងសង្គមនិងចិត្តជាមរតកានត្រូវបានធ្វើឡើងនៅមន្ទីរសង្គមការិច្ចកាលពីថ្ងៃទី27ខែកញ្ញាឆ្នាំ2023ក្រោមអធិបតីភាពលោកឈៀងចន្ទធីប្រធានមន្ទីរសង្គមការិច្ចអតីតយុវជននិងយុវនីតិសម្បទាខេត្តកំពង់ឆ្នាំងនិងមានការចូលរួមលោកលោកស្រី ជាអភិបាលអភិបាលរងប្រធានឬអនុប្រធានគណៈកម្មការសង្គមកិច្ចនិងសកម្មភាពសង្គមក្រុងស្រុកព្រមទាំងមន្ត្រីកាន់កម្មវិធីឃុំសង្កាត់លោកឈៀងចំធីប្រធានមន្ត្រីសង្គមកិច្ចអតីតយុវជននិងយុវនេតិសមតិធានខេត្តកំពង់ឆ្នាំងបានមានប្រសាសន៍បញ្ជាក់ឲ្យដឹងថា web ដំណើរការពេលនេះធ្វើឡើងក្នុងគោលបំណងជំរុញនិងពង្រឹងគុណភាពនៃការ កំណត់អត្តសញ្ញាណកម្មពិការភាពក្នុងការចាក់វ៉ាក់សាំងកូវីដ19ដល់ជនមានពិការភាពនិងបណ្ដោះបណ្ដាលគ្រូបង្គោលក្រុងស្រុកខុំសង្កាត់អំពីគម្លែថ្មីនៃបញ្ជីសំណួរក្នុងការកំណត់អត្តសញ្ញាណកម្មពិការភាពតាមគម្រូសង្គមនិងសិទ្ធិមនុស្សធានលោកប្រធាននាយកបានឲ្យដឹងទៀតថា webdriver មន្តាពិតជាមានសារៈសំខាន់សម្រាប់មន្ត្រីអាជ្ញាធរមនុស្សធានទាំងអស់ ក្នុងការធ្វើសេចក្តីសន្និដ្ឋាននឹងវិដំឡៃក្នុងការកំណត់អត្តសញ្ញាណកម្មដល់ជនមានពិការភាពនៅក្នុងមូលដ្ឋាននីមួយៗនឹងជួយបង្កើតនូវចំណេះដឹងនឹងជំនាញយ៉ាងជាក់លាក់ដើម្បីធ្វើឲ្យមានការអនុវត្តកម្មវិធីមានតម្លៃភាពកណន័យភាពសុចរិតភាពនិងប្រសិទ្ធភាពខ្ពស់លោកឈៀងចន្ទធីបានបញ្ជាក់ទៀតថាកម្មវិធីកំណត់អត្តសញ្ញាណកម្មពិការភាពតាមគំរូសង្គមនឹងសិតជាមូលដ្ឋាន ជាកម្មវិធីដែលផ្ដោតសំខាន់ទៅលើការគ្រប់គ្រងតណ្ណ័យអត្តស្ងិនកម្មរបស់ជនមានពិការភាពសម្រាប់ជំររឋានក្នុងការកំណត់ក្រមគោលដៅជនមានពិការភាពក្នុងការលើកកម្ពស់ជីវភាពការទទួលបានសេវាសង្គមការអភិវឌ្ឍដល់ជនមានពិការភាពនិងការប្រើប្រាស់ចេតនាន័យសម្រាប់កំណត់ក្រមគោលដៅរបស់កម្មវិធីជំនួយសង្គមនិងរបបសន្តិសុខសង្គម ក្នុងប្រព័ន្ធគាំពីសង្គមលើពីនេះតទៅទៀតកម្មវិធីនេះជាមរតកគ្រឹះក្នុងការផ្ដោតបានសំគាល់ជនមានពិការភាពដើម្បីបង្កលក្ខណៈងាយស្រួលដល់ជនមានពិការភាពក្នុងការទទួលបានអត្ថប្រយោជន៍សេវាសង្គមផ្សេងផ្សេងទៀតស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាល